ព្រះរាជក្រឹត្យយើងព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីសមនភូមិជាតិសាសនារដ្ឋកតកតញ្ញាខេមរៈរតរាជពុទ្ធន្ទ្រាធរៀមហក្សត្រខេមរាជនីសមូហភាកម្ពុជាឯករាជ្យរដ្ឋបរណសន្តិសុភមង្គលីសេរីវិបលាខេមរាស្រីពិរិយព្រះចៅក្រុងកម្ពុជាធិបតី បានត្រង់យល់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានត្រង់យល់ព្រះរាជក្រឹត្យលេខ90រកត.សូន្យ9សូន្យ8ដប់ 50៥ចុះថ្ងៃទី 25 ខែកញ្ញាឆ្នាំ 2008ស្តីពីការតែងតាំងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានត្រង់យល់ព្រះរាជក្រមលេខ09ពី94ចុះថ្ងៃទី20ខែកក្កដា ឆ្នាំ1906ដែលបានប្រកាសឲ្យប្រជាច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីបានត្រង់យល់ព្រះរាជក្រមលេខ02រកម.12/11សូន្យ21ចុះថ្ងៃទី26ខែធ្នូឆ្នាំ2016ដែលប្រកាសឲ្យប្រជាច្បាប់ស្ដីពីពន្ធនាគារបានត្រង់យល់សេចក្តីក្រាបបង្គំទូលថ្វាយរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាត្រាស់បង្គាប់មេត្រា1ត្រូវបានលើកលែងទោសឲ្យទាន់ដិតឈ្មោះសំរៀងស៊ីភេទប្រុសអាយុ62ឆ្នាំដែលត្រូវបានតុលាការសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារតាមអំណាចសាលដីកាស្ថាពរលេខ30ចុះថ្ងៃទី1ខែមិថុនាឆ្នាំ2006របស់តុលាការកំពូលនិងសាលដីកាស្ថាពរលេខ84ក្របីខ ចុះថ្ងៃទី20ខែកញ្ញាឆ្នាំ2016របស់សាលាឧទ្ធរមេត្រា2សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាត្រូវទទួលបន្ទុកអនុវត្តឱ្យបានសម្រេចតាមព្រះរាជក្រឹត្យនេះមេត្រា3ព្រះរាជក្រឹត្យនេះចូលជាធរមានចាប់ពីថ្ងៃឡាយប្រហោះលេខានេះតទៅ ពរលោ13/7/341ធ្វើនៅព្រះបរមរាជវាំងថ្ងៃទី12ខែកក្កដាឆ្នាំ2013ប្រហោះលេខានរោត្តមសីហមុនី